បាក់ដីនៅរដ្ឋអាឡាស្កាបានសម្លាប់មនុស្សម្នាក់និងមនុស្សជាច្រើនអ្នកផ្សេងទៀតបានរងរបួសក្រុមសង្គ្រោះបន្ទាន់នៅរដ្ឋអាឡាស្កាបានព្រមានពីការរអិលបាក់ដីបន្ថែមទៀតនិងជំនះប្រជាជនចេញពីតំបន់បន្ទាប់ពីការរអិលបាក់ដីកាលពីថ្ងៃអាទិត្យទី25ខែសីហាបានសម្លាប់ជីវិតមនុស្សម្នាក់និង3នាក់ផ្សេងទៀតរងរបួសនិងបំផ្លិចបំផ្លាញលំនៅឋានរាប់សិបខ្នងយោងតាមមន្ត្រីសង្គ្រោះបន្ទាន់លំនៅឋានប្រមាណ5ខ្នងរងការខូចខាតធ្ងន់ធ្ងរហើយបច្ចុប្បន្នប្រជាជនដែលរស់នៅក្នុងលំនៅឋានរាប់សិបខ្នងត្រូវបានជំនះចាញ់គួរបញ្ជាក់ផងដែរថាការបាក់ដីនេះកើតឡើងក្នុងរយៈពេលតិចជាង3សប្តាហ៍បន្ទាប់ពីលំនៅឋានប្រមាណជា100ខ្នងនៅទីក្រុងជូណូរដ្ឋអាឡាស្កានេះរងការបំផ្លិចបំផ្លាញដោយទឹកជំនន់ផ្ទាំងទឹកកកដែលជាបាតុភូតកាន់តែកើនឡើងញឹកញាប់យោងតាមការប្រែប្រួលអាកាសធាតុពីខ្ញុំបាទលួនឯក TV5 Online News